ប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសម្រាប់ព័ត៌មានជាបន្តគឺតកតងទៅនឹងមេបញ្ជាការអាវុធហត្ថស្រុកមង្គលបុរីត្រូវបានប្រកាសថ្មីឲ្យអតីតមេបញ្ជាការចាស់តម្រូវផ្ទេរភារកិច្ចជានាយករងសេនាធិការបញ្ជាការដ្ឋានអាវុធហត្ថខេត្តបន្ទាយមានជ័យលោកវរៈស្នេហ៍ទូរសម្បូរអតីតមេបញ្ជាការមូលដ្ឋានកងរាជអាវុធហត្ថស្រុកមង្គលបុរីត្រូវបានផ្ទេរភារកិច្ចជានាយរងសេនាធិការបញ្ជាការដ្ឋានអាវុធហត្ថខេត្តបន្ទាយមានជ័យហើយនៅរសៀលថ្ងៃទី11ខែមករាឆ្នាំ2018នេះក្រោយពីបានកាន់តំណែងជាមេបញ្ជាការនៃស្រុកនេះអស់រយៈពេលជាង10ឆ្នាំកន្លងមកពិធីបានធ្វើឡើងក្រោមវត្តមានលោកឧត្តមស្នេហ៍ត្រីបនបិនមេបញ្ជាការកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យនិងលោករតដាស៊ីណងអភិបាលនៃគណៈអភិបាលស្រុកមង្គលបុរីលោកវរៈស្នេហ៍ទូរសម្បូរត្រូវបានផ្ទេរឲ្យទៅកាន់តំណែងជានាយរងសេនាធិការឋាននៃកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យជំនួសមកវិញនៅលោកងួនភិរមអតីតមេបញ្ជាការរងមូលដ្ឋានកងរាជអាវុធហត្ថស្រុកមង្គលបុរីលោករតដាស៊ីណងអភិបាលស្រុកមង្គលបុរីថ្លែងការស្វាគមន៍ដល់មេបញ្ជាការថ្មីដោយសង្ឃឹមជឿជាក់ថាកងកម្លាំងអាវុធហត្ថបន្តជួយគ្រប់ការងារទាំងការងារសង្គមការងារចោះទប់ស្កាត់បទល្មើសនានានិងរាល់ឧបទ្ទហេតុគ្រោះមហន្តរាយផ្សេងៗដែលកើតឡើងនៅក្នុងស្រុកនេះលោកឧត្តមស្នេហ៍ត្រីបនបិនបានពំនាំនៅប្រសាសន៍ផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់នាយឧត្តមស្នេហ៍សង្ឃសខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសចំពោះនាយរងអាវុធហត្ថនិងក្រុមប្រសាទាំងអស់ដែលបានលះបង់នៅកម្លាំងកាយចិត្តសេចក្តីសុខផ្ទាល់ខ្លួនដើម្បីបំពេញភារកិច្ចស្នូលប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់រហូតនាំមកនូវសន្តិសុខស្ថិរភាពជូនសង្គមជាតិទាំងមូលមិនតែប៉ុណ្ណោះក៏កម្លាំងអាវុធហត្ថក៏បានចូលរួមយ៉ាងសកម្មនៅរាល់សកម្មភាពមនុស្សធម៌នានាដើម្បីបំពេញបន្ថែមតម្រូវការចាំបាច់របស់បងប្អូនប្រជាពលរដ្ឋលោកបនបិនក៏បានជំរុញនិងដាស់តឿនដល់មេបញ្ជាការថ្មីដែលទើបចូលកាន់តំណែងត្រូវបន្តអនុវត្តការងារឲ្យបានទទួលលទ្ធផលល្អប្រសើរក្នុងនោះត្រូវទប់ស្កាត់រាល់បទល្មើសផ្សេងៗដែលកើតមានឡើងនៅក្នុងមូលដ្ឋានគ្រប់គ្រងរបស់ខ្លួនធ្វើការបង្ក្រាបឲ្យខានតែបាននៅក្នុងទំនើងបងតូចបងធំដែលតែងតែបង្កអសន្តិសុខដល់បងប្អូនប្រជាពលរដ្ឋពិសេសមុខសញ្ញាចែកចាយជួយលោកគ្រឿងញៀនត្រូវឲ្យមូលដ្ឋានគ្មានបទល្មើស